បាទលោកអ្នកស្ដាប់ជាទីមេត្រីកម្មករសំណង២អ្នករៀបរាប់ហេតុការណ៍មុនពេលដែលអគារបាក់រលំនិងស្ថានភាពដែលរស់នៅក្នុងគំនរអគាររយៈពេល២យប់៣ថ្ងៃអ្នកទាំងពីរដែលត្រូវជាសាច់ញាតិនឹងគ្នានោះគឺជាជនរងគ្រោះចុងក្រោយគេបង្អស់នៅក្នុងចំណោមអ្នករបួសទាំង26នាក់នៅក្នុងអបតរហេតុរលំបាក់អគារសំណង់ធំមួយដែលជាអគាររបស់ចិនមួយកន្លែងនៅឯខេត្តបរសៃនោះពួកគាត់ស្នើដល់អាជ្ញាធរជួយស្វែងរកយុត្តិធម៌និងផ្ដល់សំណងដល់ក្រុមគ្រួសារកម្មករដែលបាត់បង់ជីវិតនិងអ្នកដែលកំពុងតែព្យាបាលនៅឯមន្ទីរពេទ្យលោកសេដ្ឋបណ្ឌិតមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះលោករស់ស៊ីថាសម្រាប់ចាក់ចែងពីផ្ទះនៅខេត្តព្រៃវែងទៅរកការងារសំណងធ្វើនៅក្នុងខេត្តព្រះសីហនុជាមួយនឹងអ្នកភូមិដើម្បីរកប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារដែលមានជីវភាពខ្វះខាតលោករស់ស៊ីថាមានកូនប្រុសម្នាក់និងកូនស្រីម្នាក់កំពុងរៀនសូត្របុរសវ័យ40ឆ្នាំរូបនេះរៀបរាប់ថារូបគាត់នៅធ្វើការសំណងជាអ្នកលាយស៊ីម៉ងទីកន្លែងគឺនៅអាគារចិនដែលបាក់រលំនោះនិងការដ្ឋានចិនមួយកន្លែងទៀតស្ថិតនៅកោះពស់អស់រយៈពេលជាង2ឆ្នាំមកហើយក្នុងមួយថ្ងៃគាត់អាចរកចំណូលពីការងារនេះបាន 52,000 រៀលឬស្មើនឹង 13 ដុល្លារលោករស់ស៊ីថាប្រាប់ថាការងារសំណង់គឺត្រូវធ្វើចល័តចុះឡើងដោយសារតែពេលខ្លះអស់ការងារធ្វើនៅកន្លែងមួយត្រូវតែធ្វើនៅកន្លែងមួយទៀតក្នុងរយៈពេលជាង10ថ្ងៃមុនមានហេតុការណ៍បាក់រលំអគារនោះកើតឡើងលោករស់ស៊ីថានឹងកម្មករសំណង់ដែលធ្វើការងារជាមួយគ្នាតែតែនាំគ្នាទៅសម្រាននៅក្នុងអគារចិនដែលបាក់រលំនោះនៅជាន់ទី2នៅពេលយប់នៅយប់កើតហេតុនោះវេលាម៉ោង 4:40 នាទីទៀតភ្លឺថ្ងៃទី22មិថុនារូបគាត់ភ្ញាក់ដឹងខ្លួនហើយក៏ដើរទៅយកទូរស័ព្ទដែលកំពុងបញ្ចូលថ្មប្រហែលជា15នាទីក្រោយមកគាត់ថាស្រាប់តែឮសំឡេងធ្លាក់បាក់ធ្នឹមដែកនិងជញ្ជាំងស៊ីម៉ង់បាក់មកពីលើចុះមកក្រោមបន្តគ្នាតែម្ដងលោករស់ស៊ីថានិងមនុស្ស2នាក់ផ្សេងទៀតដែលត្រូវជាក្មួយនិងប្អូនថ្លៃបានរួចផុតពីការស្លាប់ដោយសារតែបានបើអង្គរដែលដាក់ត្រួតគ្នានៅលើធុងស្ពេត្រូជួយទប់ធ្នឹមមិនឲ្យសង្កត់លើពួកគេបាទខ្ញុំត្រាកទេលជាមួយតលជាមួយនឹងការ៉ូទេចងមុងបានដែកឲ្យរែងបានផ្ទៃអង្គរនៅរែងដាក់ត្រក់នៅពីក្រោមតែធ្នឹមនឹងធ្លាក់មកតែកល់អារែងជាប់ក្នុងក្រុងអង្គរនោះជាប់ទៅវាអត់មានត្រាក់មកសង្កត់តែខ្ញុំដឹងមិនដឹងធ្លាក់មកលីបីដែរបើបានផ្ទៃអង្គរនៅខាងចុងជើងខ្ញុំនោះពីការងហ្នឹងវានៅត្រើជាប់ខ្ញុំជាប់រហូតមកតែខ្ញុំទៅលើអរិញភ្លើងទូរស័ព្ទតែគឺនៅត្រើជាប់ផងដែរចឹងខ្ញុំដឹងមកវិហេតុអីដែរមកធ្លាក់មកដូចចំដូចជាត្រើចឹងក្នុងពេលកើតហេតុភ្លាមភ្លាមនោះលោករស់សិដ្ឋាបានឃើញមនុស្សម្នាក់ដែលសម្រានជាមួយលោកស្លាប់នៅជាន់ទី2នៃអគារនោះដែរជុំគ្នាក៏ទូខ្ញុំនៅនោះមានអ្នក4នាក់បាទនៅរស់តែ3នាក់ទេស្លាប់អស់ម្នាក់ខ្ញុំរស់នៅតែគេយកបានតែឲ្យគេហ្នឹង2អ្នកមួយតែខ្ញុំតែដល់បូនឆ្លៃចឹងថាចាញ់រួចមុនបានគេជួយធៀបធៀបតែឡើងពេលបាក់ធៀបហ្នឹងមានគេមកជួយគាត់ជាប់ពេលដល់បូនឆ្លៃតែមិនគាត់ចាញ់រួចហើយគាត់ឈ្មោះខាំសកលគាត់អាយុ39ឆ្នាំតែឡើងរយៈទីហ្នឹងគេហៅអាកូអាកូគាត់ដែលថាទៅគាត់ផ្ទឹងគាត់ប្រកាសជាមួយខ្ញុំដែរគាត់ជាងការ៉ូនឹងគាត់ឆ្លាប់ធៀបធៀបនៅកន្លែងតែមកលោកបានឲ្យដឹងទៀតថាប្រហែលជាមកពីកំណោដែកនិងស៊ីម៉ងចានពេញនោះហើយទើបធ្វើឲ្យក្រុមអ្នកជួយសង្គ្រោះរករកមនុស្សมันអាចធ្វើទៅបានទាន់ពេលវេលាដែលបណ្ដាលឲ្យគាត់និងក្មួយប្រុសម្នាក់ទៀតត្រូវជាប់នៅក្នុងកំណោអាគាររលំបាក់នោះរហូតដល់ជា60ម៉ោងក្នុងអំឡុងពេលនោះពួកគាត់ទាំងពីរអ្នកគ្មានអ្វីហូបទេសំបីតែទឹកផឹកក៏គ្មានផងហើយថែមទាំងធុំក្លិនស្អុយសាកសពទៀតផង
ខ្ញុំមានតែគោះហើយនៅស្រែហើយគោះហើយដៃខាងលើនៅត្រលើនោះឯដៃដាក់ត្រប់នៅលើពីដានណាដើម្បីស្រែហើយគេតែគេវាអត់មានលឺសោះព្រោះគេនៅខាងលើនោះគេនៅគ្រឹះចាក់អរិញសម្លេងវាខ្លាំងខ្លាំងគេតែគេអត់មានស្ដាប់សម្លេងនៅខាងក្រោមលឺហើយជារែងដៃគាត់នៅច្រើនជាន់មកជាន់ពីលើគ្នាតែចឹងយើងស្គងឡងវាអត់លឺដល់លើដែរចំណែកលោកកកាវ័យ18ឆ្នាំដែលត្រូវជាក្មួយប្រុសលោករស់សិថាធ្វើការងារជាអ្នករៀបការោក្នុងមួយថ្ងៃយុវជនរូបនេះរកចំណូលពីការងារសំណង់បាន 48,000 រៀលឬស្មើនឹង $12យុវជនកាគីរៀបរាប់ថាអាគារដែលបាក់រលំនោះគឺធ្វើឡើងដោយប្រើធ្នឹមដែកហើយមួលខ្សែតភ្ជាប់ពីមួយជាន់ទៅមួយជាន់ឬរាយសរសៃដែកត្រឹមទៅនោះទេចំណែកជញ្ជាំងអាគារវិញគេតម្រូវឲ្យរៀបអត់ភ្ជាប់ដោយកងឆ្លាក់គេភ្ជាប់ទៅនឹងធ្នឹមដែកលោកកាគីយល់ថាការរលំបាក់អាគារនេះអាចបណ្ដាលមកពីដែកខ្ចៅដែលមួលតភ្ជាប់ធ្នឹមដែកពី1ទៅ1ជាងគេរត់សំខាន់អត់ប្រអត់សោសោហើយគេអត់បោកអត់ឯគេគេយកក្តារកងអាគារហ្នឹងយកមកដាក់ជាងមកនៅទីនោះដឹងដែលយកកន្លែងហ្នឹងនៅជាន់ទី2ទៅដាក់ហើយនៅយើងប្លង់ឃើញមានដងថ្មមានធុងទឹកមានតិកូនជួយប្រើទឹកទៅកោពីហ្នឹងគេប្រធានសហព័ន្ធសហជីពកម្មករសំណង់នៃព្រៃឈើកម្ពុជាលោកសុកគីនសង្កេតឃើញថាករណីសំណង់អាគារដែលបាក់រលំនៅខេត្តបរសេនុគឺធ្វើខុសបច្ចេកទេសរួចទៅហើយលោកសុកគីនបានដាក់ចេញជាចំណងថាប្រសិនបើអាជ្ញាធរហាមឃាត់ម្ចាស់សំណង់អាគារនោះពីរដងរួចទៅហើយហេតុអ្វីបានជាសំណង់អាគារនោះអាចនៅតែបន្តសាងសង់រហូតដល់7ជាន់បានមន្ត្រីសហជីពរូបនេះបានលើកឡើងពីគ្រោះថ្នាក់ដល់បាត់បង់ជីវិតនិងពិការភាពក្នុងការងារសំណង់បានកើតឡើងច្រើនបើហើយក៏ប៉ុន្តែมันមានចំនួនច្រើនដោយករណីនៅខេត្តប្រសែនុនោះទេបើយើងគិតឲ្យដល់ទៅគុណភាពសំណង់លុះត្រាតែមានការអនុញ្ញាតពីមន្ទីរស្ថាប័នអ្នកពាក់ព័ន្ធនៅទឹកដីហ្នឹងហើយតើមានការត្រួតពិនិត្យថាគុណភាពសំណង់នោះអាចវាធ្វើប្រភេទហ្នឹងអាចសាងសង់ទៅលើបានគ្រប់ប្រមាណជាន់មិនដូចអាគារដែលចិនដែលសាងសង់ហ្នឹងយើងគិតថាខ្ញុំមិនជំនាញក៏ថាកលែកមើលទៅក៏យើងគិតថាខុសបច្ចេកទេសដែរព្រោះមកបានហ្នឹងអត់មានធ្នឹមអត់មានដែករែងចងក្បាត់អីចឹងអាហ្នឹងវាប្រព័ន្ធនឹងគុណភាពសំណង់គេថាយើងមើលតែផ្នែកតែទេក៏យើងដឹងថាខុសបច្ចេកទេសដែរចឹងណាតាមយើងបានពិចារណាខ្ញុំចោះនៅការថានផ្សេងផ្សេងលោកសុកគីនយល់ថាក្រសួងពាក់ព័ន្ធគួរតែចុះធ្វើអធិការកិច្ចរាល់ការដ្ឋានសំណង់ទាំងអស់ដើម្បីរកឲ្យឃើញថាសំណង់ទាំងនោះមានច្បាប់អនុញ្ញាតឬអត់និងត្រូវបញ្ឈប់សកម្មភាពសំណង់ដែលគ្មានច្បាប់អនុញ្ញាតទាំងនោះជាបន្ទាន់លោកសុកគីនជឿជាក់ថាការអនុវត្តចំណាត់ការបែបនេះអាចជាផ្នែកមួយជួយទប់ស្កាត់និងបង្ការមិនឲ្យមានហេតុការណ៍បាក់រលំអគារសំណង់ផ្សេងផ្សេងទៀតបានហើយបើសិនបានដូច្នេះទេពេលគាត់ថ្នាក់ហើយបានស្ថាប័នមួយដុតដៃដុតជើងយកចិត្តទុកដាក់បង្កើតគណៈកម្មការនេះប្រើគណៈកម្មការនោះដើម្បីស្រាវជ្រាវអញ្ចឹងយើងសួរថាបានប្រយោជន៍អីបើគាត់ងាប់បានហ្នឹងបាទបានតែអ្នកដែលជាប់គុកនៅអនុវត្តហ្នឹងបានន័យថាវាជាប់នឹងទោសអីទីជួយតែប៉ុណ្ណឹងឯងប៉ុន្តែសួរអ្នកជាប់ទោសនេះស្គងជីវិតគាត់បានអត់គ្រូសាគាត់ឯណាចាំកូនប្រពន្ធគាត់ដែលត្រូវការប្តីប្រពន្ធហ្នឹងសួរថាវាមានបញ្ហាកើតឡើងអញ្ចឹងខ្ញុំសូមឲ្យការការពារមុននឹងអនុវត្តកម្មភាពការងារឲ្យជាផុតពីគ្រោះថ្នាក់កម្មករសំឡងពីរនាក់គឺលោករស់សិថានិងលោកកាគីត្រូវបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តប្រសេះនុកាលពីរសៀលថ្ងៃទី24មិថុនាក្រោយពីក្រុមសង្គ្រោះជួយយកពួកគេចេញពីកំណត់អាគាររលំនោះមកទល់នឹងពេលនេះស្ថានភាពសុខភាពរបស់កម្មករទាំងពីរនាក់
ហាក់ដូចបានធូរស្រាលបន្តិចហើយខ្ញុំខលបែបរបរអីគេខ្លួនខ្ញុំអត់អីទេតែតែវាគាត់ថាអត់មានកម្លាំងមកនៅខោយលោកសុករស់ដែលជាឪពុកយុវជនរូបនេះបានឲ្យអាស៊ីស្រីដឹងថាលោកមានក្តីរំភើបរីករាយបន្ទាប់ពីឮដំណឹងកូនប្រុសគាត់ថានៅរស់រានមានជីវិតដែរឡើយលោកសុករស់ថាលោកនឹងកូនគាត់ទៅប្រកបការងារផ្សេងពីការងារសំណង់ក្រោយជួបរឿងហេតុការណ៍អាក្រក់ដូច្នេះចាំឲ្យមុនដំបូងនៅមានសំខាន់ដល់ពេលលើកមកបាត់លើបាត់មកបានមួយមួយឬនៅជើងយូរចាំអនសំដេតអ្នកទៅទៅនៅឡើងអ្នកថាលុយលេខស្គាល់ហើយហ្នឹងតែនោះមានអារម្មណ៍ថាមានសំទេឲ្យតែបានឃើញហើយបានតែតាប់មើលស្គាល់ឡានយកត្រកទៅបន្ទប់ទៅបងប្អូនចប់ដល់ពេលមានអារម្មណ៍សុខឯអូណៃខ្ញុំឲ្យចូលហើយវិញមកវិញរឿងដឹងខ្លាចចឹងហើយរើមកមកតែតែនិយាយទៅអាហ្នឹងដាច់ញែងបោះកូនចង់ស្អីទៅទៅអាហ្នឹងដូចគ្នានេះដែរលោករស់សិថាឆ្លៃថាលោកនឹងវល់ត្រឡប់ទៅស្រុកកំណើតវិញជួបជុំប្រពន្ធកូនហើយធ្វើស្រែចម្ការដើម្បីចិញ្ចឹមជីវិតគ្រួសារដោយមិនបន្តការងារសំណង់តទៅទៀតនោះទេលោករស់សិថាអំពាវនាវដល់កម្មករសំណង់ទាំងអស់ឲ្យមានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការងារដើម្បីបញ្ជៀសគ្រោះថ្នាក់ដល់អាយុជីវិតបន្ថែមទៅលើនេះលោកក៏ស្នើសុំដល់អាជ្ញាធរជួយរកយុត្តិធម៌និងផ្ដល់សំណងឲ្យបានសមរម្យទៅដល់ក្រុមគ្រួសារអ្នកស្លាប់និងអ្នករងរបួសទាំងអស់កាលពីថ្ងៃទី25មិថុនាសាលាដំបងខេត្តព្រះសីហនុបានចេញដីកាបង្គាប់ឲ្យឃុំខ្លួនជនជាតិចិនចំនួន4នាក់ក្រោមបទចោទប្រកាន់ផ្សេងៗគ្នាបន្ទាប់ពីពួកគេបានសាងសង់អគារកម្ពស់7ជាន់ដោយគ្មានច្បាប់អនុញ្ញាតពីអាជ្ញាធរកម្ពុជានិងសាងសង់ខុសបច្ចេកទេសបណ្ដាលឲ្យរលំអគារសង្កត់ស្លាប់កម្មករខ្មែរដែលស៊ីឈ្នួលធ្វើការសំណង់នៅទីនោះស្លាប់ចំនួន28និងរបួសធ្ងន់សាចំនួន26នាក់ក្នុងរឿងនេះដែរតំណាងអัยការអមសាលាដំបងខេត្តព្រះសីហនុបានចោទប្រកាន់មនុស្ស3នាក់បន្ថែមទៀតប៉ុន្តែមិនបានបង្ហាញអត្តសញ្ញាណនោះទេគ្រាន់តែប្រាប់ថាមនុស្សទាំង3នាក់នោះគឺជាជនជាតិខ្មែរនិងជនជាតិចិនអ្នកនាំពាក្យសាលាដំបងខេត្តព្រះសីហនុលោកលឹមប៊ុនហេងបានប្រាប់ប្រព័ន្ធឃោសនាដែលស្និទ្ធនឹងរបបក្រុងភ្នំពេញថាពួកគេទាំង3នាក់នោះត្រូវបានចោទប្រកាន់ពីបទសំគណិតក្នុងអំពើមនុស្សធម៌ដោយអចេតនាសមគំនិតក្នុងអំពើបង្កឲ្យមានរបួសដោយអចេតនានិងសមគំនិតក្នុងអំពើធ្វើឲ្យខូចខាតដោយចេតនាមានស្ថានទម្ងន់ទោសដោយសារតែបង្ករបួសស្នាមដល់អ្នកដទៃ